ញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះមានខ្ញុំនឹងលើកយកអត្ថបទព័ត៌មានតេតាន់នឹងព្រានាងតូចេណាមកជម្រាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់ផងដែរតាមមុននឹងចូលអត្ថបទព្រានាងតូចព្រានាចាព្រានាងតូចេណាក៏សូមប្រិមត្តពុកម៉ែបងប្អូនជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡើងយ៉ាងស្អាដើម្បីទទួលបានព័ត៌មានថ្មីថ្មី ព្រះជន្មតើបតែ8ព្រះវស្សាទេតែមើលស្ដាយចាព្រះនាងតូចចេណាលើកនេះពិតជាប្លែកខ្លាំងមែនទែនដោយដែលប្រិមិត្តបានជ្រាបរួចមកហើយថាព្រះនាងតូចនរោត្តមចេណាបានប្រឡូកក្នុងវិស័យសិល្បៈដោយមានអ្នកគ្រប់គ្រងជាច្រើនមែនទែន ក៏ព្រោះតែព្រះនាងពិតជាមានទេពកោសលសិល្បៈលាយាយ៉ាងខ្ពស់មិនថាតែផ្នែកសម្ដែងរួមច្រៀងឬក៏ព្រះនាងអាចធ្វើបានយ៉ាងល្អផងដែរដល់ឡែករយៈពេលប៉ុន្មានឆ្នាំមកនេះយើងសង្កេតឃើញថាព្រះនាងកាន់តែជោគជ័យក្នុងវិស័យសិល្បៈច្រើនគួរឲ្យកត់សម្គាល់ខណៈព្រះនាងចាមានប្រជញ្ញកាន់តែ ច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃតែចាហើយក៏មកដល់ឡើងពេលនេះព្រះនាងមានព្រះជន្ម8ព្រះវស្សាទៅហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ព្រះនាងចេណាកាន់តែលេងស្ទាយស្អាតស្អាតខ្ជូតខ្ជូតនិងជាពិសេសរូបភាពចុងក្រោយប៉ុន្មានសន្លឹកដែលព្រះនាង បានបង្ហោះជាសាធារណៈនៅលើបណ្ដាញសង្គមកាលពីម្សិលមិញនេះគឺពិតជាទាក់ទាញខ្លាំងណាស់ដោយក្នុងនោះព្រះនាងមានការតែងព្រះកាយជាមួយនឹងសម្លៀកបំពាក់ក្រហមឆើតឯស្ទាយផាត់មុខនិងធ្វើសក់កផ្លែករំលេចជាមួយនឹងធម្មជាតិបៃតងខ្ចីពិតជា អាចឆក់យកចិត្តអ្នកគ្រប់គ្រងពេលបានឃើញហើយទុកចិត្តសរសើរមិនបានអំពីរូបសម្រស់ដ៏ស្រស់របស់ព្រះនាងទូចចានៅពេលនេះទេបើទោះបីជាព្រះជន្មព្រះនាងនៅក្មេងក៏ពិតមែនតែចង់ប្រាប់ថាក្រមុំក្រមុំលមុំលមុំសុំខ្មាស់តែម្ដងចាឃើញថាព្រះនាងទូចមិនថាចា តែងប្រកាយចារបៀបណានោះទេគឺឃើញថាស័ក្តិសមទាំងអស់ចាស្ទាយរបៀបខ្ជិលខ្ជូតក៏សមស្ទាយរបៀបបុរាណប្រពៃណីខ្មែរយើងក៏សមចាចេញមកគឺទំនងទាំងអស់ចាឃើញថាព័ត៌មានកំសាន្តរបស់ព្រះនាងតូចនរោត្តមចេណាក៏បានបញ្ចប់ទៅហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា